អើផឹកសឹកកាហ្វេប្រែនលឿអញកំសង ហើយក៏ជាមែមុខស្អីផងអាមានអញចង់ហើយ អូហើយអត់មានមិនហើយឲ្យលុយស្រីទាំងបាច់ទាំងបាច់ហ៎ បងរឿងនេះរឿងពិតមែន មានណាអូនលុយប៉ុណ្ណាទៅមែមកអូនចូលមកអូនចង់ញ៉ាំអី លោកចង់ញ៉ាំកាហ្វេបង អឺចាំកាហ្វេអូនណាឡាស៊ីអត់ ស្រឡាញ់ខ្លាំងណា អត់តាមមែនទេ ចាអូនស្រឡាញ់ហៀខ្លាំងណាដឹងអត់ ដឹងតាអូនចូលប្រយ អូយចល្អមែនអរគុណហៀអូយស្រឡាញ់ហៀខ្លាំងណាស់ ញយកប្រយទៀត អូយអូយហៀចល្អមែនអរគុណហៀខ្លាំងខ្លាំងហ្មងស្រឡាញ់ហៀខ្លាំងខ្លាំង ឡាស៊ីលីច្រើនចឹងណា ហ្នឹងហើយហៀអូនស្រឡាញ់ហៀខ្លាំងខ្លាំងហ្មងតាហៀឥឡូវនេះអូនឌីស្ទើច្មោះអូនចង់ទៅធ្វើច្មោះហើយអូនចង់សុំហៀធ្វើច្មោះ OK អត់ អត់អីទេអូនណាអស់ម៉ាន ហេច្មោះអូនឲ្យអស់ខ្ទង់5000អីហ្នឹង OK អូន អូយអរគុណច្រើនហេតែប៉ុណ្ណេះហាជប់ហេលើកក្រោយអូនស្អាតជាងហ្នឹងទៀតត អឺដូចច្រើនដែរនេះ ហេឥឡូវនេះអឺម៉ាក់គាត់អស់ផលិតផលញ៉ាំឯហ្នឹងនេះភាសាពេពេសញ្ញាក្រូចឆ្មានេះម៉ាក់គាត់អឺមានបញ្ហាកាពះពោះវៀនរ៉ាំរ៉ៃចុកឆ្អល់ហ្នឹងណាធ្វើជូរក្តៅរមាស់កាហាយគាត់នៅក្នុងកាពះគាត់ឥឡូវអស់ហើយចង់សុំហៀទិញថែមហ្នឹងណា ទិញថែមទេ ចាហើយនេះមិនត្រឹមតែប៉ុណ្ណឹងទេចង់សុំហៀថែមជាមួយនឹងតែជីធីទៀតគាត់ឈឺស្លាក់ក្បាលជង្គង់ហ៎ហើយនឹងគាត់លើសជាតិអាស៊ីតឥឡូវនេះសុំហៀទិញថែមឲ្យម៉ាក់ចឹងណា OK OK ណែអូនយក3000ហ្មង អូយអរគុណច្រើនហៀអូយចិត្តល្អខ្លាំងណាស់នេះ អត់អីណាអូនណា អូនឆ្ងាញ់អត់ ឆ្ងាញ់តា ឆ្ងាញ់ឆ្ងាញ់ណាស់ចំអូនអាទុយដឹងតានោះនោះ មែនតាអាទូចមែនតា អូអាចង្រៃហើយយកលុយអញមកប៉ៅស្រីអូនឯងនៅហ្នឹងឯងបងជេហ្នឹងសិន អឺ ស្អាតណាស់ ចា អាតូចកាហ្វេហ្នឹងកែវបាន កាមើន អើផឹកសឹកកាហ្វេប្រែនលឿអញកំសងហើយញាប់ភ្នែកធ្វើអីអញចាក់ភ្នែកលើហ្នឹង ហើយក៏ជាមែមុខស្អីផងអាមានអញចង់ហើយ អូហើយអត់មានមិនហើយឲ្យលុយស្រីទាំងបាច់ទាំងបាច់ហ៎អូនអូនហ្នឹងទៅស្លាកមួយនោះស្អីនៅផ្ទះក្រលហាមេស៊ីដើរតែខ្ចីលុយគេយកមកធ្វើហៃសូទៅនេះ បងរឿងនេះរឿងពិតមែន មានណាអូនលុយប៉ុណ្ណាទៅមែ ហាត់អញទាមិនហើយខ្ចីលុយអញទាំងបាច់ទាំងបាច់ហ៎ លុយប៉ុណ្ណាក៏ជាមែ ចូលមកនេះជាពាក់លុយអញហើយដៀលអញទៀត បងគាត់จะពាក់លុយបងឯងមែន វាខ្ចីលុយបងជាប់30000ជាងហើយហើយឥឡូវខ្លួនបងពងមានជំងឺទេអានេះគិតមើលបងឈឺឡើងអស់សក់ហើយហ្នឹង បងឲ្យបងឯងឈឺអីគេ ហ្នឹងហើយអូនបងឈឺកាពះវៀនហ្នឹងអានេះមើលបងមកឡើងស្គមហូបអីបន្តិចក៏អត់កើតដែរចុកយកហ្មងហើយឈឺយូរឡើងរាប់ឆ្នាំមកអានេះមើលលេបអីក៏អត់ត្រូវដែរ អូបងឯងឈឺកាពះវៀនណោះអូបងឥឡូវបងឯងប្រើជាមួយនឹងសាពេពេសញ្ញាក្រូចឆ្មានេះមើលរសាម៉ាក់ខ្ញុំគាត់ប្រើត្រូវហ៎ហើយគាត់ឈឺកាពះយូរឆ្នាំដូចបងឯងឯងគាត់ប្រើត្រូវតែមួយកំប៉ុងគាត់បានធូរឥឡូវបងឯងសាក់ប្រើមើលនេះ អូសញ្ញាក្រូចឆ្មាឃើញគេល្បីយូរណាស់តាដែលបានប្រើសោះ អូបងឯងប្រើទៅដឹងថាត្រូវហើយរសាម៉ាក់ខ្ញុំគាត់ឈឺកាពះយូរឆ្នាំហើយគាត់ចុកឆ្អល់អាភើក្តៅរមាស់កាហាយកាពះហ្នឹងណាហើយគាត់មានមេរោគក្នុងកាពះទៀតហ៎ឥឡូវគាត់ប្រើជាហើយបានធូរហើយឥឡូវបងឯងយកទៅប្រើទៅ អូបងអរគុណច្រើនអញ្ចឹងអូនណាហើយបើសិនជាបងប្រើអស់មកកំប៉ុងហ្នឹងបើបងប្រើអស់ទៅទិញតាណាទៀតអូន អូយបងសម្រាប់ការទិញគឺអត់ពិបាកទេបងឯងចង់កម្មង់អនឡាញក៏បានដែរហើយឥឡូវនេះគឺបងឯងនៅកំពង់ចាមស្រាប់ណាយើងក៏មានទីតាំងនៅកំពង់ចាមដែរអញ្ចឹងណាបងអត់ពិបាកទិញទេ អូតាមពិតអញ្ចឹងហ៎ហ្នឹងហើយខ្ញុំនៅកំពង់ចាមស្រាប់អញ្ចឹងមិនបាច់ទៅរកទិញតាមអនឡាញនៅពិបាកទេអញ្ចឹងហ៎ ហ្នឹងហើយបងនៅកំពង់ចាមយើងមានតែឥឡូវខ្ញុំជួយទៅហ្មងអត់ចឹងតោះតោះឥឡូវនេះដល់ហើយតោះចាំណានេះជាតិសាវីយើងនេះ អូ អត់ឆ្ងាយទេនៅកំពង់ចាមយើងមានតំណាងធំឃើញទេនេះផ្លាកប៉ុណ្ណាណៃអត់បាក់ទិញទេនោះឥឡូវឃើញតែផលហើយខាងនោះឃើញទេនេះពេលអស់អីអាចមកទិញបងប្រុសបានបងប្រុសគឺគាត់ទីតាំងនៅកំពង់ចាមហ្នឹងតែម្ដង ហ្នឹងហើយ តោះឥឡូវបងចង់ជំរាបទីតាំងអស់ពុកម៉ែបងប្អូនយើងឲ្យបានដឹងបន្តិចតោះ ហ្នឹងហើយសម្រាប់ទីតាំងអាហារប៉ុនក្រូចឆ្មារបស់យើងគឺនៅទីរំខេត្តកំពង់ចាមនៅភូមិរកាក្រោមឃុំសម្បូរមាសស្រុកកំពង់ចាមចឹងហ្មង ចា និយាយរួមទៅយើងមកដល់កន្លែងភូមិរកាហ្នឹងគឺយើងមកដល់ពហិអ៊ីស្លាម ចាចា ពហិអ៊ីស្លាមយើងជិះពីវត្តនេះដល់ហើយមកពហិអ៊ីស្លាមប្រហែលជាហួសប្រហែលជា100ម៉ែត្រយើងមើលឆ្វេងដៃឃើញហើយ ចា ហើយបើសិនយើងមកពីខាងកោះប៉ែនឬក៏ផ្សារដើមច័ន្ទផ្សារប្រៃច័ន្ទអញ្ចឹងយើងជិះភ្នំមកប្រហែលជាជិតដល់ពហិអ៊ីស្លាមហ្នឹងប្រហែលជា100ម៉ែត្រដែរយើងមើលស្ដាំដៃវិញឃើញហើយអញ្ចឹងណា អូចាចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងលោកយាយលោកតាគាត់មានបញ្ហាសុខភាពជាមួយនឹងបញ្ហាកាពះពោះវៀនតាមរៃចុកច្អប់ភើជូរក្តៅរលាកក្រហាយក្នុងកាពះពោះវៀនបញ្ហាលើសជាតិអាស៊ីតនិយាយរួមទៅគឺខាងបងមានទាំង4ផលិតផលរបស់កូនខ្មែរសញ្ញាក្រូចឆ្មាតែម្ដងបងបងចង់បានអាចមកទិញដល់ទីតាំងក៏បានអាចទាក់ទងតាមលេខទូរស័ព្ទខាងក្រោមក៏បានអរគុណច្រើន។